សូមបងប្អូនចុច Subscribe និងសញ្ញារូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃ។បាទសូមគោរពនឹងជម្រាបសួរទៅកាន់ពុកម៉ែបងប្អូនទាំងអស់គ្នាស្វាគមន៍មកកាន់ Channel ព័ត៌មានតារា។ខណៈពេលនេះខ្ញុំបាទសូមនាំអារម្មណ៍ពុកម៉ែបងប្អូនមកតាមដាននៅព័ត៌មានមួយពាក់ព័ន្ធជាមួយនឹងប្អូនប្រុសអនផានិតពេលនេះបានបំពេញឯកសារនៅទីស្នាក់ការសមាគមអមតដែលជាការផ្ដល់អាហារូបករណ៍របស់សម្ដេចតេជោហ៊ុនសែនជូនដល់ប្អូនប្រុសបានសិក្សាបន្តនៅថ្ងៃទី1ខែធ្នូឆ្នាំ2023មានការចុះផ្សាយមួយដោយអង្គភាពអ្នកណាំពាក្យរដ្ឋាភិបាលបានធ្វើការរៀបរាប់នៅលើទំព័រ Facebook យ៉ាងដូចនេះថាដោយទទួលបានការសន្តោសប្រណីដ៏ខ្ពង់ខ្ពស់បំផុតពីសំណាក់សម្ដេចតេជោហ៊ុនសែននិងសម្ដេចគតិប្រិទ្ធបណ្ឌិតតាមរយៈសម្ដេចថបតីហ៊ុនម៉ាណែតនិងលោកជំទាវបណ្ឌិតពេជ្រច័ន្ទមុនីនាព្រឹកថ្ងៃទី30ខែវិច្ឆិកាឆ្នាំ2023សិស្សឈ្មោះអនផានិតមកពីវិទ្យាល័យជាស៊ីមកលជ័យខេត្តកំពតដែលទទួលបាននិទ្ទេស A ក្នុងការប្រឡងសញ្ញាបត្រមធ្យមសិក្សាទុតិយភូមិឆ្នាំ2022-2023បានមកបំពេញឯកសារនៅទីស្នាក់ការសមាគមអមតដើម្បីទទួលយកអាហារូបករណ៍សម្ដេចតេជោហ៊ុនសែននិងសម្ដេចគតិប្រិទ្ធបណ្ឌិតទៅសិក្សានៅវិទ្យាស្ថានបច្ចេកវិទ្យាកម្ពុជាបន្ទាប់ពីឃើញរូបភាពបែបនេះក៏ដូចជាការបង្ហាញសារពីអង្គភាពអ្នកណាំពាក្យរដ្ឋាភិបាលឃើញថាពុកម៉ែបងប្អូនសប្បាយចិត្តជំនួសប្អូនប្រុសអនផនិតខ្លាំងមែនទែនសូមរំលឹកថាកាលពីថ្ងៃម្សិលមិញក៏ទទួលបានដំណឹងមួយដ៏គួរភ្ញាក់ផ្អើលដែលប្អូនប្រុសកំសត់អនផនិតដែលមានការចុះផ្សាយថាជីវភាពរបស់ប្អូនលំបាកខ្លាំងនោះសម្ដេចក៏មានចិត្តសន្តោសប្រណីដល់ប្អូនដោយបានឧបត្ថម្ភនៅថវិកាក៏ដូចជាគ្រឿងទ្រទ្រង់មួយចំនួនដូចជាសម្ដេចបានផ្ដល់អាហារូបករណ៍ក្នុងការសិក្សារយៈពេល4ឆ្នាំពេញនៅវិទ្យាស្ថានបច្ចេកវិទ្យាកម្ពុជាមួយទៀតនោះគឺសម្ដេចបានផ្ដល់ជូននៅទីកន្លែងស្នាក់អាស្រ័យនៅរាជធានីភ្នំពេញដែលតម្រូវឲ្យប្អូនស្នាក់នៅទីបញ្ជាការដ្ឋានកងអង្គរៈនិងប្អូនត្រូវទទួលបានការសាងសង់ផ្ទះថ្មីនិងចំណុចចុងក្រោយនោះគឺប្អូននិងក្រុមគ្រួសារត្រូវបានដោះបំណុលដោយសម្ដេចតេជោហ៊ុនសែនតែម្ដងចំណុចទាំងអស់នេះធ្វើឲ្យពុកម៉ែបងប្អូនរំភើបចិត្តអត់ឧបមាមិនត្រឹមតែសម្ដេចតេជោនោះទេសូម្បីតែឯកឧត្តមអភិសន្តិបណ្ឌិតសសុខាក៏បានផ្ដល់ជូននៅម៉ូតូមួយគ្រឿងនិងថវិកាចំនួន2លានរៀលពូឃ្លៀងក៏បានប្រកាសជូនប្អូននៅអាហារូបករណ៍4ឆ្នាំពេញចំណែកឯម្ចាស់ហាងពេជ្រសອບដែលហាងលក់ម៉ូតូដល់ល្បីនៅប្រទេសកម្ពុជាក៏បានជូនម៉ូតូដល់ប្អូនមួយគ្រឿងដូចគ្នានេះគឺជាអ្វីដែលប្អូនទទួលបាននៅកំឡុងពេល4ទៅ5ថ្ងៃនេះបន្ថែមពីនេះមានសប្បុរសជនក្នុងនិងក្រៅប្រទេសបានជូនយថាវិការដល់ប្អូនតាមរយៈក្រុមការងាររំដួល TV គឺចំនួនទឹកប្រាក់ជាង2000ដុល្លារនិងបូកបន្ថែមនៅប្រាក់រៀលមួយចំនួនទៀតក្លែកទៅមើលសិស្សឆ្នើមដតីផ្សេងទៀតដែលមានជីវភាពក្រីក្រលំបាកនៅក្នុង
ឆ្នាំប្រឡង2022-2023នេះដែលពួកគេបាននិទ្ទេស A ហើយមានជីវភាពក្រលំបាកក៏មានពុកម៉ែបងប្អូនសប្បុរសជននានាកំពុងតែជួយជ្រោមជ្រែងឲ្យពួកគេបានសិក្សាបន្តនៅសាកលវិទ្យាល័យដូចគ្នាស្ថិតនៅក្នុងការជួយជ្រោមជ្រែងឧបត្ថម្ភពីសំណាក់សប្បុរសជននានាជាពិសេសសម្ដេចតេជោហ៊ុនសែនអតីតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាគឺដោយសារតែប្អូនប្រុសអនផានិតគឺជាមនុស្សមួយអ្នកដែលតស៊ូខ្លាំងមែនទែនហើយប្អូនគឺមានទឹកមុខមើលទៅគួរឲ្យអាណិតខ្លាំងចំណែកឯទឹកមុខរបស់ប្អូនវិញបើទោះបីជាកំពុងយំក៏បង្កប់នូវភាពរឹងមាំមិនឲ្យក្រុមគ្រួសាររបស់ប្អូនមើលទៅមានភាពកំសត់ខ្លាំងពេកនោះដែរប្អូនប្រុសផានិតដែលធ្វើកិច្ចសម្ភាសជាមួយនឹងប៉ុស្តិ៍រំដួល TVដែលជា channel YouTube មួយដ៏ល្បីនោះបានធ្វើការបញ្ជាក់ប្រាប់មកកាន់ពុកម៉ែបងប្អូនថាទោះបីជាត្រូវជួបនៅបញ្ហាអ្វីក៏ប្អូនរៀនទាល់តែចប់ដែរអនផានិតគឺជាក្មេងប្រុសមួយរូបដែលពុកម៉ែបងប្អូនមហាជនមើលហើយគឺស្រក់ទឹកភ្នែកតាមតែម្ដងដោយថ្ងៃខ្លះគឺប្អូនទៅសាលាមិនទទួលបានថវិកាពីឪពុកម្ដាយយកទៅរៀនគួរនោះទេហើយសំណួររបស់អ្នកសារព័ត៌មានបានលើកឡើងថាតើប្អូនតូចចិត្តដែរឬទេចំពោះពាក្យសម្ដីដែលពុកម្ដាយបដិសេធមិនឲ្យលុយប្អូនទៅសិក្សាក្រៅម៉ោងចម្លើយរបស់ផានិតគឺឆ្លើយយ៉ាងខ្លីថាប្អូនមិនតូចចិត្តនោះទេព្រោះស្ថិតនៅក្នុងគ្រួសារមួយនេះគឺប្អូនយល់ច្បាស់ណាស់ថាឪពុកម្ដាយមានកម្រិតជីវភាពបែបណាជារៀងរាល់ថ្ងៃប្អូនប្រុសផានិតតែងតែសម្លឹងមើលផ្ទះខ្លួនឯងក៏ដូចជាមើលឃើញអំពីភាពលំបាករបស់ពុកម្ដាយដែលកើតឡើងជាប្រចាំហើយខ្លួនរំពឹងថាបន្ទាប់ពីរៀនដល់សាកលវិទ្យាល័យនឹងអាចរកថវិកាខ្លះៗជូនក្រុមគ្រួសារដើម្បីសម្រួលជីវភាពដល់ពួកគាត់ដូចគ្នាមិនត្រឹមតែប្អូនផានិតនោះទេយើងក៏លើកទៅមើលប្អូនស្រីរបស់ប្អូនផានិតវិញក៏មានចិត្តកតញ្ញូដូចគ្នាដែរទោះបីជាពួកគេជាប់រៀនសូត្រក៏នៅតែឆ្លៀតពេលវេលាមកជួយកិច្ចការងារផ្ទះដើម្បីសម្រាលបន្ទុករបស់ពុកម្ដាយហើយទាំងផានិតនិងប្អូនស្រីមានក្តីស្រមៃធំមួយថានៅពេលដែលរៀនចប់នៅជំនាញវិស្វករសំណង់ស៊ីវិលនោះខ្លួននឹងសាងសង់ផ្ទះថ្មីជូនទៅកាន់ឪពុកម្ដាយឲ្យបានរស់នៅក្នុងជីវភាពធូរធារដូចជាគេឯងដែរបើសរុបមកវិញនោះសម្រាប់ក្មេងដែលជាប់និទ្ទេស A នៅក្នុងឆ្នាំ2022-2023ដែលប្អូនប្អូនទាំងអស់គឺមានជីវភាពបាត់លំបាកដូចគ្នាតែគេសម្លឹងឃើញថាប្អូនប្រុសអនផានិតគឺមានប្រជាប្រិយភាពខ្លាំងជាងគេដោយយោងទៅតាមស្នាមញញឹមរបស់ប្អូនហើយការផ្ដល់បទសម្ភាសរបស់ប្អូនគឺពោពេញទៅដោយសុជីវធម៌ខ្លាំងណាស់ក្នុងនោះក៏បង្កប់នូវភាពកតញ្ញូចំពោះឪពុកម្ដាយដែរដែលចំណុចនេះហើយធ្វើឲ្យសម្ដេចតេជោហ៊ុនសែនអាយដំអភិសន្តិបណ្ឌិតសសុខាពុក្លៀងនិងម្ចាស់ហាងម៉ូតូពេជ្រពេជ្រសອບរួមជាមួយនឹងសប្បុរសជនជាច្រើនអ្នកបានជួយដល់ប្អូនឲ្យមានថ្ងៃនេះបាទដូច្នេះសម្រាប់ព័ត៌មាននេះខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះសូមអរគុណរាល់ការតាមដាននិងការចុច Subscribe និងចុងក្រោយជូនពរពុកម៉ែបងប្អូនជួបតែសុខសុវត្ថិភាពគ្រប់ពេលវេលានិងទីកន្លែង